We're going to collect as much as នេះប្រហែលជាមូលហេតុមួយក្នុងចំណោមមូលហេតុទាំងឡាយដែលភ្ញៀវទេសចរអន្តរជាតិអត់ទៅលេងប្រទេសកម្ពុជាមួយគេគេចំណាយលុយរាប់ពាន់ដុល្លារជិះកប៉ាល់ហោះទៅចំណាយលុយរាប់រយដុល្លារគេនៅសណ្ឋាគាររាប់សិបដុល្លារគេនៅផ្ទះសំណាក់បន្ទាប់មកគេទៅលេងទីក្រុងអង្គរឬតាមប្រាសាទនានាដើម្បីផ្ដិតយកផ្ទាំងទស្សនីយភាពដែលយើងផ្សព្វផ្សាយណាមកផ្ដិតយកផ្ទាំងទស្សនីយភាពដ៏អស្ចារ្យនៅប្រទេសកម្ពុជាដិតបានយ៉ាងម៉េចមកថតរូបហើយស្រាប់តែគេថតរូបបានដោយការនៃបរោះម្នាក់នឹងអញ្ចឹងជា YouTuber ដ៏សំខាន់ម្នាក់ដ៏មានប្រជាប្រិយភាពមានឥទ្ធិពលម្នាក់មាន follower ឡើង7លានកន្លះបងប្អូនអរគុណហើយគាត់បាននិយាយថាគាត់ចំណាយពេលជាង2ម៉ោងអត់បានទទួលសិទ្ធិក្នុងការថតរូបទៀតថតវីដេអូគាត់ថតបានតែទួចប៉ុណ្ណោះនៅខាងក្រៅបានជាប់សត្វតោជាប់អីទាំងទួចហើយមិនមែនតែគាត់ម្នាក់ទេអ្នកផ្សេងផ្សេងទៀត YouTuber ផ្សេងផ្សេងទៀតភ្ញៀវបរទេសភ្ញៀវខ្មែរដូចគ្នានឹងក៏ពិបាកថតរួចបានវាមានបញ្ហាអីហើយថតទៅមិនធ្វើឲ្យអង្គរនឹងវាមិនវាដួលវាលំហើយវាមិនពេលគេថតទៅគេយកទៅបង្ហោះនៅប្រព័ន្ធអន្តរសង្គមពិភពលោកបានឃើញគេក៏ឃើញគេចង់ដឹងអូកន្លែងហ្នឹងនៅណាគេសួរគ្នានៅទីក្រុងសៀមរាបប្រទេសកម្ពុជាហើយបើអត់ឲ្យគេថតរូបផងផ្សព្វផ្សាយចេញទៅក្រៅមិនកើតគេស្គាល់បានតាមរយៈរូបភាពហ្នឹងឯងហើយប្រទេសខ្មែរហ្នឹងមិនមែនជាប្រទេសអីណា destination number 1ឯណាមិនមែនជាគោលដៅលេខ1លើពិភពលោកណាបារាំងទីក្រុងប៉ារីសលេខ1លើពិភពលោកបាសេឡូណាទី2បន្ទាប់មកជា London ឯម្ដង Copenhagen លេខ4លេខ5បន្តគ្នានៅអឺរ៉ុបទាំងអស់អត់ដែរមានណាគេហាមឃាត់មិនអោយថតរូបទេឥឡូវមើលអ្នកកាខ្ញុំទៅ Eiffel Tower នៅទីក្រុងប៉ារីសខ្ញុំទៅ2ដងអត់មានណាគេហាមមិនអោយថតរូបបងប្អូនអរគុណខ្ញុំទៅ London នៅ Big Ben នៅ Westminster នៅកន្លែងរូបដ៏សំខាន់បំផុតរូបមិនសំខាន់រូបដ៏ល្បីបំផុតតាំងពីរៀនភាសាអង់គ្លេសមក Asian Show English Headway ខ្ញុំឃើញកន្លែងហ្នឹងក្នុងក្តីសម័យរបស់ខ្ញុំមកលើខ្ញុំទៅដល់កន្លែងហ្នឹងអត់មានណាគេហាមទេថតមិនថតទៅតោះមកទីក្រុងមួយទៀតហ្នឹង New York វាជាទីក្រុងក្នុងក្តីសម័យរបស់ខ្ញុំណាខ្ញុំទៅដល់អត់មានណាគេហាមគាត់ទេCopenhagen ខ្ញុំទៅដល់ហើយអត់មានគេហាមគាត់ទេ Geneva ខ្ញុំទៅដល់ហើយទីក្រុង Berlin អត់មានហាមគាត់ទេហើយបានកុំឲ្យហាមគាត់មកហើយហាមគាត់យ៉ាងហ្នឹងបើយើងហាមអញ្ចឹងមានតែយើងមិនបិទមិនឲ្យរូបភាពតាក់ទងទៅនឹងប្រទេសកម្ពុជាហ្នឹងចេញទៅក្រៅចេញទៅក្នុងឆាកអន្តរជាតិមិនឲ្យគេផ្សព្វផ្សាយហើយគេមិនដឹងគេមិនមកអ្នកដែលមកហើយគេប្រាប់គ្នាគ្នាកុំទៅវាឲ្យថតរូបទេអត់មានតែគេមកទេបងប្អូនអរគ្នាបើសិនជានៅតែអញ្ចឹងទៀតហើយជួបបន្ទោស low season ទៀតមិនមែនជា low season ទេនៅអេស្ប៉ាញនៅបាសេឡូណាវាជាជននៅទីក្រុងបាសេឡូណាបាតកម្មទាមទារឲ្យចាត់វិធានការកុំឲ្យមានភ្ញៀវមកទស្សនាទីក្រុងបាសេឡូណាច្រើនបែបនេះសារតែច្រើនលហូនដល់ធ្វើឲ្យថ្លៃស្នាក់នៅទីក្រុងបាសេឡូណាវាថ្លៃសម្រាប់ប្រជាជននៅក្នុងតំបន់ថាមានភ្ញៀវទៅលេងច្រើនពេករហូតដល់បាតកម្មដេញភ្ញៀវចេញហើយនៅថៃប្រទេសជាប់យើងហ្នឹងហេតុអីបានគេកើនឡើង 39% ក្នុងឆមាសទី1យើងធ្លាក់ 40% 40% ក៏ហក់ទៀតហ្នឹងធ្លាក់ប្រហែលជា 70-80% វៀតណាមក៏កើនឡើងថៃក៏កើនឡើងហេតុអីបានខ្មែរនៅកណ្ដាលគេហ្នឹងធ្លាក់ចុះហើយមិន season
ខុសគ្នាមិននៅតំបន់ត្រូពិចជាមួយគ្នាណាហើយ season ខុសគ្នាមិនអមួយកាលណាមួយធ្លាក់មិនហើយធ្លាក់មិនមែនទៅតែធ្លាក់ប្រហែលមួយអាទិត្យពីរអាទិត្យហ្នឹងទេថាធ្លាក់2ឆ្នាំហើយទេសចរនៅប្រទេសកម្ពុជាធ្លាក់2ឆ្នាំហើយហើយមិនដឹងមូលហេតុអីខ្លះទេនឹងជាការងាររបស់ក្រសួងទេសចរមូលហេតុមួយក្នុងចំណោមមូលហេតុដែលភ្ញៀវទេសចរមិនមកលេងប្រទេសកម្ពុជានៅតាមការសង្ស័យរបស់ខ្ញុំគឺការបបាក់ថតរូបនឹងតែម្ដងត្រូវដកបំរាមការថតរូបនៅទីក្រុងគោលចេញបើសិនជាយើងចង់បានភ្ញៀវទេសចរមកវិញ